ឆាបង្គាលេខបន្លែដំបូងគឺយើងដាក់ខ្ទះឲ្យក្តៅដាក់ប៊ឺចូលទុកឲ្យរលាយដាក់ខ្ទឹមសកញ្ច្រាំចូលទុកឲ្យឈ្ងុយឡើងពងកន្លាតដាក់បង្គាចូលបន្ទាប់មកដាក់ស្ករសចូលដាក់ទឹកត្រីដាក់អំបិលទុកឲ្យពុះក្រោយមកដាក់បន្លែមានស្ពៃបូកគោទុកឲ្យសន្លប់បន្ទាប់មកដាក់ខ្ទឹមបារាំងចូលទុកឲ្យសន្លប់ភ្លក់តាមចំណូលចិត្តជាការស្រេច